អាឡូបាទជម្រាបសួរជម្រាបសួរបាទថ្ងៃនេះអាចចេញពី17 Pro Max បាទថ្ងៃមុនក៏អាចចេញពី7 Pro Max ដូចគ្នាដែរបាទលើច្បាស់អត់បងប្អូនបាទមិនមិនជេរខ្ញុំអ្នកម៉ាត់ក៏បានដែរបាទបងប្អូននិយាយលេងណាបងប្អូនថ្ងៃនេះចង់មកប្រាប់ថាណែនាំបងប្អូនទាំងអស់គ្នាថាថ្ងៃនេះ Oyster ចូលមក10ឈុតត្រីញៀនចូលមក10ឈុតដូចគ្នាបាទអ្នកណាមកមុនបានមុនបាទចូលមកថ្មីដូចគ្នាបងប្អូនមួយឈុតតែ20000 20000ទេបើអ្នកនៅឡែមយកឲ្យដល់កន្លែងបាទមួយឈុត20000មានត្រីញៀនមួយថង់ទឹកជ្រលក់មួយដបហើយអឺខ្ទឹមពងមួយនិងកធុំថេតបាទហើយបើ Oyster ដូចគ្នាបងប្អូននេះមួយថង់នេះជិត30គ្រាប់បច្ចៈមួយឈុតតែ20000នេះច្រើនណាស់ញ៉ាំគ្នាបាន2 3នាក់ទឹកជ្រលក់មួយដបនេះហូបបាន3 4ដងជាមួយកធុំថេតនេះដូចគ្នាហើយបើត្រីញៀននេះមួយថង់កន្លះគីឡូបងប្អូនបច្ចៈឲ្យមួយឈិអឺមួយឈុតតែ20000នេះដូចគ្នាបងប្អូនយកមួយណាក៏បានដែរមានតែ10ឈុតទេអ្នកមកមុនបានមុនអ្នកមកក្រោយបានក្រោយបាទវាមិនបានក្រោយទៀតវាអស់ហើយបាទក៏បញ្ជាក់ថាអត់មានលក់2ថ្ងៃទេបងប្អូនតែមានថ្ងៃហ្នឹងទេតែគាត់ថានេះបានមកឃើញស្អាតស្អាតចឹងណាក៏ថតជូនពុកម៉ែបងប្អូនទៅច្បាស់អត់បងប្អូនបញ្ជាក់ឲ្យបញ្ជាក់ទៀតច្បាស់អត់17 Pro Max ហ៎បងប្អូនបាទនិយាយលេងណាបងប្អូនគាត់ថាឲ្យចង់សប្បាយសើចទាំងអស់គ្នាទេបាទហើយបើចង់បាន chat មកខ្ញុំមក chat មកខ្ញុំឬក៏ inbox សួរសិនក៏បានដែរហើយមានអីវ៉ាន់ថ្មីថ្មីផ្សេងផ្សេងទៀតបាទត្រីសាមុនអីក៏មានដែរបងប្អូនបាទតម្លៃធូរថ្លៃបងប្អូនអរអរគុណច្រើនបងជម្រាបលាបាទឈុត20000ណាខលពី17 Pro Max ហ៎បាទ bye bye. អូ